សម្តេចបាតហ្វ្រង់ស៊ីស្កូបានយាងធ្វើជាអធិបតីនៃពិធីថ្វាយអភិបូជានិងសម្តេចធម្មទេសនានៅក្នុងទីក្រុងអូឡាអានប៉ាតាដោយទ្រង់បានឆ្លុះបញ្ចាំងនៅសេចក្តីស្រេកឃ្លាននៃជំនឿនិងក្តីស្រឡាញ់វាទីកងយូបានរាយការណ៍ថានៅក្នុងឱកាសនោះទ្រង់បានមានព្រះបន្ទូលថាសេចក្តីស្រេកឃ្លាននិងសេចក្តីស្រឡាញ់គឺជាអ្វីដែលមនុស្សជាតិមានគ្រប់គ្រប់គ្នា ប៉ុន្តែសំខាន់មនុស្សគួរតែមានជំនឿមួយដើម្បីទប់ស្កាត់តម្រូវការទាំងពីរនេះបើមនុស្សនេះទេជីវិតវាដូចជាដីដែលប្រេះក្រហែងគ្មានទឹកដូចនេះដែរសម្តេចបាបានមានព្រះបន្ទូលបន្តថាជំនឿរបស់គ្រីស្ទបរិស័ទគឺជាចំឡាយចំពោះការស្រេកឃ្លានរីឯការស្រេកឃ្លាននេះគឺជាអាកំបាំងដ៏អស្ចារ្យរបស់មនុស្សជាតិដូច្នេះសូមបើកបេះដូងរបស់យើងដើម្បីទទួលព្រះជាម្ចាស់ ជាពិសេសសេចក្តីស្រឡាញ់ដែលយើងមកជួយរំលត់នៅសេចក្តីស្រេកឃ្លាននិងជួយយើងឲ្យមានលំនឹងគ្រប់គ្រងគ្រប់សេចក្តីស្រឡាញ់